ថ្ងៃនេះវិលមកជួបគ្នាសារជាថ្មីជាមួយនឹងវីដេអូតើ CEO ត្រូវធ្វើអ្វីខ្លះទី1 ត្រូវចេះកំណត់ទស្សនវិស័យ CEO មានតួនាទីអ្នកកំណត់ទស្សនវិស័យរបស់ក្រុមហ៊ុនតួយ៉ាងដូចជាធនាគារ ACDA ខ្ញុំគឺជាអ្នកកំណត់ទស្សនវិស័យរបស់ធនាគារ ដូចជាការកំណត់នូវគោលដៅសម្រាប់ធ្វើឲ្យធនាគារទទួលបានការជឿទុកចិត់ពីសាធារណជនយើងក៏បានកំណត់នូវគតិពេចសម្រាប់ធនាគារថាACDAជាធនាគារដែលលោកអ្នកជឿទុកចិត្តឬជាធនាគារដែលលោកអ្នកជឿទុកចិត្តដើម្បីឲ្យមហាជនជឿជាក់និងទុកចិត្តបានតើយើងត្រូវធ្វើអ្វីខ្លះយើងក៏បានរៀបចំបង្កើតយន្តការសម្រាប់ធ្វើឲ្យមាន តម្លាភាពក្នុងវិស័យហិរញ្ញវត្ថុ Transparency in Banking and Finance ដោយចាប់ផ្ដើមពីធនាគារតែម្ដងដោយឲ្យធនាគារត្រូវបោះផ្សាយរបាយការណ៍ហិរញ្ញវត្ថុរៀងរាល់ត្រីមាសដោយពុំទាន់ធ្វើសវនកម្ម Audit ទេយើងត្រូវធ្វើការផ្សព្វផ្សាយលើគេហទំព័រព្រមទាំងផ្សាយតាមសារព័ត៌មានជាភាសាខ្មែរផងនិងភាសាអង់គ្លេសផង គោលដៅសំខាន់គឺចង់ផ្សព្វផ្សាយឲ្យសាធារណជនដែលប្រើប្រាស់សេវាកម្មរបស់យើងក៏ដូចជាអ្នកមិនទាន់បានប្រើប្រាស់ឲ្យបានដឹងពីស្ថានភាពហិរញ្ញវត្ថុរបស់យើងថាធនាគាររបស់យើងមានកម្រិតណាព្រោះនៅក្នុងវិស័យធនាគារគឺគ្មានអ្វីត្រូវលាក់បាំងទេលើកលែងតែពាក់ព័ន្ធនឹងអត្តសញ្ញាណរបស់អតិថិជនប៉ុណ្ណោះព្រោះច្បាប់បានចែងនិងតម្រូវឲ្យអនុវត្តបែបហ្នឹង ប៉ុន្តែក៏មិនមែនមានន័យថាយើងត្រូវតែធ្វើជារៀងរាល់ត្រីមាសនោះដែរដោយសារច្បាប់ជាតិរបស់យើងបានកំណត់ត្រឹមតែឲ្យមានការបោះផ្សាយព័ត៌មានដល់អតិថិជនឲ្យបានដឹងថាឲ្យបានដឹងជារៀងរាល់ឆ្នាំយើងនៅតែមានសិទ្ធិធ្វើអ្វីដែលល្អប្រសើរលើសពីការកំណត់របស់ច្បាប់ទៅទៀតដោយយើងយល់ឃើញថាដៃគូរបស់យើងមានសិទ្ធិដឹងពីស្ថានភាពរបស់យើងទោះបីជាខាតឬចំណេញក៏ដោយ ក៏យើងត្រូវតែលាតត្រដាងឲ្យសាធារណៈបានដឹងដែរដើម្បីឲ្យទស្សនវិស័យកសាងទំនុកចិត្តមានប្រសិទ្ធភាពបានលុះត្រាតែយើងអាចបង្ហាញឲ្យសាធារណជនបានឃើញបានដឹងជាមុនសិននេះគឺជាតួនាទីមួយក្នុងចំណោមតួនាទីជាច្រើនទៀតរបស់ CEO ដែលត្រូវតែធ្វើឲ្យបានទី2ត្រូវចេះកំណត់បទដ្ឋានការងារសំខាន់មួយទៀតរបស់ CEO គឺកំណត់នៅបទដ្ឋាន ឬមាត្រដ្ឋានគំរូ performance standard សម្រាប់ការប្រតិបត្តិការរបស់ស្ថាប័នកាន់តែច្បាស់ថាយើងគួរឲ្យស្របត្រឹមច្បាប់ថ្នាក់ជាតិឬក៏ច្បាប់អន្តរជាតិតែយើងបានកំណត់រហូតដល់ថាតើស្ថាប័នយើងគួរតែរកចំណេញឲ្យបានប្រមាណក្នុងមួយឆ្នាំតួយ៉ាងដូចនៅក្នុងវិស័យធនាគារការកំណត់ភាគរយនៃប្រាក់ចំណេញ return on equity នៃមូលបត្រប្រាក់ធនាគារបនគឺយ៉ាងហោចត្រឹម 20% ព្រោះបើវិនិយោគលុយទៅក្នុងបនរយៈពេល 12 ខែមនុស្សម្នាក់ៗតែងប្រាថ្នាចង់បានយ៉ាងហោចណាស់ 5% បើប្រៀបធៀបជាមួយនឹងឱកាសនៃការវិនិយោគផ្សេងទៀតដូច្នេះលុះត្រាតែគុណស្មើនឹង 3 ដងទើបគេសម្រេចចិត្តដាក់ ទុនវិនិយោគប៉ុន្តែសម្រាប់ស្ថាប័នខ្ញុំគឺត្រូវកំណត់យ៉ាងតិចណាស់ 4 ដងក្នុងគោលបំណងកំណត់ឲ្យខ្ពស់ដើម្បីសម្រេចក្នុងការវិនិយោគដ៏ត្រឹមត្រូវបើមិនដូច្នោះទេការវិនិយោគលុយទៅទុកក្នុងបនគឺសុវត្ថិភាពជាងអ្វីដែលខ្ញុំចង់បញ្ជាក់បន្ថែមនោះគឺការកំណត់ទិសដៅចក្ខុវិស័យបទដ្ឋាន ឬក៏សម្រេចបាននៅលទ្ធផលណាមួយមិនមែនជាការងារចម្បងរបស់ CEO តែម្នាក់នោះទេដូច្នេះខ្ញុំបានបញ្ជាក់ពីខាងដើមថាទោះបីជាការបង្កើតអង្គភាពតូចមួយក៏ត្រូវតែមានការចូលរួមពីបុគ្គលិកដែរទោះបីជាការចូលរួមនោះក្នុងទំហំតូចប៉ុណ្ណាក៏ដោយជាក់ស្ដែងសូម្បីតែទស្សនៈឬយោបល់តិចក្តីច្រើនក្តីក៏យើងគ្រប់គ្រងឲ្យមានការចូលរួមដែរ
ព្រោះការចូលរួមនេះហើយគឺជាតម្លៃដែលខ្លួនខ្ញុំផ្ទាល់តែងតែអនុវត្តកន្លងមកដូចជាទស្សនៈរួមរបស់យើងគឺជាធនធានគីពីនិចដែលបំរើសេវាកម្មល្អជាងគេនៅគ្រប់សហគមន៍ជាតិរបស់កម្ពុជា Superis Financial Service to all segment of community ដើម្បីផ្ដល់សេវាឲ្យបានកាន់តែល្អតែយើងត្រូវធ្វើឲ្យខ្លះ ភ្នាក់ងារទីផ្សារmarketingត្រូវផ្ដល់ព័ត៌មានឲ្យច្បាស់ត្រឹមត្រូវទៀងទាត់និងទាន់ពេលវេលាចំណែកភ្នាក់ងារអន្តរជាតិវិញត្រូវបម្រើអតិថិជនជូនអតិថិជនក្នុងការរៀបចំឯកសារផ្សេងៗនិងជួយអតិថិជនក្នុងការរៀបចំផែនការអាជីវកម្មដោយមិនគិតកម្រៃអ្វីផ្សេងក្រៅពីកម្រៃផ្លូវការសូម្បីតែគ្រប់មុខតំណែងទាំងអស់សូម្បីតែបុគ្គលិកយាមជំនិះត្រូវមើលថែជូនអតិថិជន ដោយមិនគិតកម្រៃទេដោយមិនទាលុយបន្ថែមអ្វីផ្សេងទេដែលនេះគឺជាទូនាទីរបស់ពួកគាត់គ្រប់គ្នាទាំងអស់ទាំងនេះគឺដើម្បីឲ្យយើងអាចបម្រើអតិថិជនបានកាន់តែល្អនៅគ្រប់មជ្ឈដ្ឋានស្របតាមទស្សនៈនេះទី3ត្រូវចេះរៀបចំគោលនយោបាយ CEO គឺជាអ្នករៀបចំគោលនយោបាយគោលការណ៍និងនីតិវិធីផ្សេងៗ ទីនេតិវិធីផ្សេងៗក្នុងក្រមព្រឹក្សាភិបាលណាក្រមព្រឹក្សាភិបាលដែលបានដាក់ចេញដោយយកមកច្របាច់បញ្ចូលជាមួយនឹងការអនុវត្តហើយ CEO គឺជាបុគ្គលិកតែមួយគត់របស់ក្រមព្រឹក្សាភិបាលដើម្បីជៀសវាងទំនាស់ផលប្រយោជន៍គ្នានៅក្នុងស្ថាប័នរបស់ខ្ញុំដែលមានសមាជិកក្រមព្រឹក្សាភិបាល 9នាក់ពួកគាត់មិនដែលបង្កប់ថ្នាក់ដឹកនាំ ជួនខ្ពស់ឲ្យធ្វើអ្វីជូនគាត់នោះទេបើគាត់មានការអ្វីគឺគាត់បង្គាប់មក CEO ផ្ទាល់តែម្ដងសូមបញ្ជាក់ថាការងារទាំងនេះមិនមែនត្រូវធ្វើរាល់ថ្ងៃនោះទេតែបញ្ជារាល់ 3 ខែម្ដង តាមរយៈកិច្ចការប្រជុំនានាការងាររបស់ CEO មានការងារឯករាជ្យច្រើនប៉ុន្តែឯករាជ្យ ដោយស្ថិតនៅក្រោមក្របខ័ណ្ឌនៃគោលនយោបាយដែលបានកំណត់ដោយក្រុមប្រឹក្សាភិបាលនៅក្នុងកិច្ចប្រជុំយើងត្រូវឆ្លើយតបទៅនឹង board ថានៅក្នុងរយៈពេល 3 ខែកន្លងមកនេះយើងបានធ្វើអ្វីខ្លះពាក់ព័ន្ធទៅនឹងផែនការអាជីវកម្មប្រចាំឆ្នាំតែយើងបានជួបបញ្ហាអ្វីខ្លះតែយើងដោះស្រាយបញ្ហាអ្វីបានខ្លះតើនៅសល់ការងារអ្វីខ្លះទៀតដែលត្រូវឲ្យពួកគាត់ជួយដោះស្រាយ ក្រុមប្រឹក្សាភិបាលភាគច្រើនចង់ឲ្យ CEO លើកឡើងពីបញ្ហាគឺមិនមែនជាបញ្ហាត្រូវឲ្យក្រុមប្រឹក្សាជួយដោះស្រាយនោះទេដោយយើងត្រូវប្រាប់ថាដែលយើងត្រូវប្រាប់ថាបញ្ហាវាបែបនេះហើយត្រូវដោះស្រាយយ៉ាងនេះនៅក្នុងការងារអាជីវកម្មក៏ដូចជាការងាររាជការថ្នាក់ដឹកនាំចង់ឃើញសហការីរបស់ខ្លួនពេលរាយការណ៍ពីបញ្ហាអ្វីមួយគឺត្រូវភ្ជាប់មុខជាមួយនៅដំណោះស្រាយផងដែរ ដូច្នេះ CEO គឺត្រូវរៀបការទៅក្រុមប្រឹក្សាភិបាលហើយនឹងទទួលបង្គាប់ពីក្រុមប្រឹក្សាភិបាលក្នុងការប្រតិបត្តិការដើម្បីធ្វើឲ្យសម្រេចបានតាមផែនការជីវកម្មរបស់ក្រុមហ៊ុនទី 4 ត្រូវចេះធ្វើជាគំរូ CEO ត្រូវធ្វើជាគំរូព្រោះខ្លួនជាអ្នករៀបចំនីតិវិធីដើម្បីអនុវត្តហើយក៏ជាអ្នកត្រូវបង្ហាញជាគំរូមិនមែននីតិវិធីសម្រាប់តែភ្នាក់ងារថ្នាក់ក្រោមអនុវត្ត គឺត្រូវចូលរួមអនុវត្តទាំងអស់គ្នាឧទាហរណ៍ដូចជាម៉ោងធ្វើការដែលបុគ្គលិកត្រូវចូលនៅម៉ោង 7កន្លះម៉ោង7កន្លះហើយសម្រាប់នៅថ្ងៃរយៈពេល1ម៉ោងពេលថ្ងៃរយៈពេល1ម៉ោងសម្រាប់ទទួលទានអាហារដូច្នេះ CEO ក៏ត្រូវធ្វើដូចគ្នាដែរគឺយើងត្រូវបង្ហាញជាគំរូក្នុងការអនុវត្តតាមវិន័យ នឹងតាមបទបញ្ជាផ្ទៃក្នុងគឺត្រូវតែគោរពច្បាប់ជាតិអន្តរជាតិនិងគោរពបទបញ្ជាផ្ទៃក្នុងរបស់ក្រុមហ៊ុនដោយមិនគិតថាខ្លួនឯងធំជាងគេឬខ្លួនឯងគួរតែត្រូវបានលើកលែងរាល់កំហុសទាំងអស់នោះទេចំពោះការងារសវនកម្មបើយើងធ្វើជាប្រចាំឆ្នាំទៅលើភ្នាក់ងារណាមួយហើយ CEO ក៏ត្រូវធ្វើដូចគ្នាដែរដោយមិនត្រូវគិតថាការធ្វើសវនកម្ម គឺសម្រាប់តែថ្នាក់ក្រោមរបស់ខ្លួនទេណារីឯថ្នាក់លើត្រូវលើកលែងនោះទេ CEO ត្រូវធ្វើជាគំរូទាំងខាងក្នុងនិងខាងក្រៅ
cứ trời cứ rốt bê vì lý nâng bắt bình chiếc tế khăn ông bà tụ bây chiếc khuyên nâng ná kệ đăng ở đòi. Sì ấu trời bà căn cô ca mùi lực bì xà lật hóa nâng ạ phí xà mà chá ở rư krom xà lật hóa. Đôi mà nô cha cha bộ bùa khuyên tử vọt đạm bấy căn xà lập bầm bầy đài. Quát ọt tù tù tiên á há nà kraoi mong đọc bì thải tròn tì để chân hệ bà sân bà bà sân ná quát hù mong á há thải tròn cứ quát mân tù tiên chỉ đại khát. Tụ bây chỉ khuyên là nà mình nợ bạn đăng cỡ đòi. Khuyên cho nửa dây tha thua chỉ xì ấu nà tàu thua rồi hốt đó thân nạn nâng. Còn ai thua là ô tà nâng một kế hay lùi thua ở cỡ nơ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 . Tiếp rạm, tôi chế cầm nọt dư tử xa. Sì ấu tôi tự tuôn khô tôi chấm bố ca cầm nọt dư tử xa đâm bây bằng cô lạc nạ. Bằng cô lạc nạ ao dư tử xa. Nà miên phiếp nghi sử lũ. Khnông ca ảnh vọt. Khnông ca ảnh vọt. Khnông ca ảnh vọt. Thuấy thuộc bật tài khluôn chỉ nợ tự tuôn khô tôi. Khnông ca cầm nọt dư tử xa bật tài khluôn của anh chương. Giá hạ ca rây tưởng ớ. Ở châu rùm chùm nách bằng ca vi phong đài. Prú n dương cầm nọt tha dục dục tự sát nà mùi hái bê nốt xa cà rấy nâng bàn đăng bì rộng biếp thuê rùi chìa sạch. Cà nà bụi quật bàn châu rùm chùm nay bằng cát đăng châu rùm ạ nộp vọt nốt dương nâng mân bị bạc prao bê vì liệt cháu nâng bây phần dô bụi quật bàn thèm tí tỉ. Vì em miên ảnh thạ bà giói xâm khăn á đài khí nhóm nì dây ẩm bì dục tự sát. Có đôi chì cá châu rùm bằng cát cô cá xênh xênh tiệt đài. Tụ bây chìa dương thuê dứt có bật mến. Vẫn tới dương nâu tại bàn phòl nâng miên tự sử dụng phía phố. Hãy bọt bình nhát từng ní miên phiếp nghi sử dụng khăn nông ca ảnh vốt trịa sẽ đầy. Sau tháng ngày dương miên xa khăn nông khăn nông bật tế rõ hốt tới đó. Pi rôi xam sập bầm bấy nông khăn nông rì tình yêu phẩm bình. Nâng nửa tam bọt đà khát nì nì. Chôm nay xa khăn nâu khao bật tế thân yêu kia sĩ đá miên xa khăn sai sập nâu khăn nông bật tế lào. Nâng miên pi xa khăn nâu khăn nông bật tế phù mỹ đà miên trong ngày chứng ngay bị khí khăn ổn định dựa phê một chân nắm từ bộ cơ lực thả được nguồn xa khá ạ chúc khí mà đồn trong nay ai bộ cơ lực tam xa khá nơi khăn ổn sốc buôn khái ai bàn chúc khí mà đón hỡi bàn chúc trong tay bởi thiên tờ tiệt đối chân này dưới khí miên bần tốt cô ca nơi dụ bài chúc bác luôn nâng khí miên tệ thi ai cập hiệp nam mối tế. Nếu cứ chỉ bằng chìa đồng bọn khá trở thư bạp nâng. Hai bởi tế khá trở thư bạp nâng chạy chìa mạng khàn. Tuyên tiên bác sĩ ổ cứ thư dàng ná ối ca riêng chóm cô lì dụng bái đồng nói ca lọ. Đói miên ca chỗ ruông bị bọc lực bồm tiếng. Ai bọn cô là cái nạng nghi sử dụng đó ca nụ vốt và cô tự đói bởi sự thập hiệp khắp bùa.